កូរ៉េអាចមាន K-pop កម្ពុជាក៏អាចមានខ្មែរ pop នេះជាអ្វីដែលស្ថាបនិកផលិតកម្មបារមីឡូរ៉ាម៉មបានសម្លឹងឃើញនិងកំពុងសម្រួចទិសដៅជាមួយនឹងសិល្បករក្រោមទ្រនំរបស់ខ្លួនត្រូវការដំឡើង steam, spa, sauna អាងទឹកក្តៅទឹកត្រជាក់និងអាងទឹកគ្រប់ប្រភេទទំនាក់ទំនង Neptune ឥឡូវនេះ078 ការ៉េ543ជាអ្វីដែលអ្នកគាំទ្រនៅកម្ពុជាមានមោទកភាពយ៉ាងខ្លាំងដែលបារមីបានក្លាយជាក្រុមហ៊ុនផលិតចម្រៀងខ្មែរដំបូងគេចាប់ដៃគូជាផ្លូវការជាមួយក្រុមហ៊ុនអន្តរជាតិដ៏ធំមួយគឺ Empire នាំយកចម្រៀងខ្មែរទៅកាន់ឆាកអន្តរជាតិថ្លែងប្រាប់នៅក្នុងថ្ងៃសន្និសីទប្រកាសភាពជាដៃគូជាមួយ Empire ឡូរ៉ាម៉មបានសង្កត់ធ្ងន់ឲ្យមហាជនបានដឹងពីវត្ថុបំណងដ៏សំខាន់គាស់ចេញពីក្រអៅបេះដូងរបស់ខ្លួនថាកូរ៉េអាចមាន K-pop កម្ពុជាក៏អាចមានខ្មែរ pop នេះជាចក្ខុវិស័យដែលនាងពិតជាចង់ឃើញនិងចង់ឲ្យកើតមានឆាប់ៗពីកិច្ចសហប្រតិបត្តិការមួយនេះជំនួសមកឲ្យបារមីឡូរ៉ាម៉មនិងបង្កើតយុគសម័យថ្មីសម្រាប់តន្ត្រីខ្មែរដែលចង់ឲ្យបងប្អូនប្រជាជនកម្ពុជាបានចូលរួមជាមួយគ្នាដោយក្តីរំភើបក្នុងពេលដ៏ខ្លីខាងមុខនេះគឺជាការបើកទ្វារដំបូងរបស់កម្ពុជាក្នុងឧស្សាហកម្មតន្ត្រីនៅទូទាំងពិភពលោកដែលទស្សនិកជនជាសកលនឹងបានឃើញពីអ្វីដែលជាខ្មែរតាមរយៈតន្ត្រីនិងសិល្បករដ៏មានទេពកោសល្យរបស់ផលិតកម្មបារមីតាមរយៈគម្រោងនេះគេរំពឹងថាវណ្ណដាវ៉ាន់ថាន់យូហៃនិងរ៉េតស៊ូសាណានឹងមានឱកាសផលិតស្នាដៃរួមគ្នាជាមួយនឹងកំពូលសិល្បករល្បីៗក្នុងពិភពលោកដូចជា Justin Bieber, G-Dragon, Kendrick Lamar, Snoop Dogg, Cardi B និង T-Pain ជាតារា Hip Hop ដែលធ្លាប់សាងសមិទ្ធផលដ៏អស្ចារ្យជាមួយនឹង Empire ផងដែរគួរបញ្ជាក់ផងដែរថាក្នុងនាមជាស្ត្រីអ្នកដឹកនាំមួយរូបនៅផលិតកម្មបារមីឡូរ៉ាម៉មបានបង្ហាញពីការតាំងចិត្តយ៉ាងមុតមាំក្នុងការវិនិយោគលើសិល្បករអ្នកមានសមត្ថភាពដើម្បីគាំទ្រពួកគេឲ្យមានការអភិវឌ្ឍឆាប់រហ័សនិងអាចឈានជើងចូលទៅកាន់ទីផ្សារចម្រៀងសកលបានលឿនដូចជាវណ្ណដាអញ្ចឹងដែរមានទេពកោសល្យតែមួយមុខគឺមិនគ្រប់គ្រាន់ឡើយបារមីបើកភ្លើងខៀវសម្រាប់សិល្បករមានមហិច្ឆតាដទៃទៀតក្នុងវិស័យតន្ត្រីក្នុងការរួមដំណើរជាមួយគ្នាដើម្បីនាំកម្ពុជាទៅកាន់ពិភពលោក